មានឲ្យគ្រាប់ភ្នែកមើលអ្នកជាប់បន្ទប់ហ្នឹងហ៎ហ៎គេមានទូរស័ព្ទថ្មីគេមានម៉ូតូថ្មីហើយឯងនេះសល់ស្អីហ៎ ជាហ្នឹងជារៀបការយើងណាម៉ែកុំលក់ណាម៉ែចង់លក់អីក៏បានដែរអូនអត់ហាមទេតែរឿងជានឹងមួយអត់ទេណាបង បងចេញមកណាលក់ឲ្យទៅទុកកុំមិនដឹងធ្វើអីទេវាមិនអនឯងនេះឈួតទេប្រេពុននៅមួយគ្នាប៉ុន្តែឈួតតោះតែងគ្នាចឹងហីដូចចាំក្នុងរាវចឹងតែតែកិច្ចគ្នាហ្នឹង វាតែគោះច្រើនដងពេកវាគុំតែមានថ្ងៃបែកឯងអាពីពីពីនេះវាលែងមានន័យសម្រាប់ខ្ញុំទៀតហើយ ឡូម៉ែហើយម៉ែយាយរឿងលក់ដីលក់អីនេះ អើកូនអើយហើយបើកូនឯងឲ្យម៉ែលក់ដីស្រែហ្នឹងបានស្អីទុកចែកប្អូនកូនបើម៉ែគ្មានដីស្រែណាផ្សេងពីហ្នឹងផងហ្នឹងហើយអាពៅក៏វាមិនព្រមដែរបើម៉ែលក់ឲ្យតែកូនឯងម្នាក់ហ្នឹងកូន អើយម៉ែឯងតភ័យម៉ែលក់ដីលក់ស្រែហ្នឹងឲ្យខ្ញុំមកម៉ែឯងចាស់ទៅមកនៅមួយខ្ញុំខ្ញុំធានាថាមើលម៉ែឯងតាម៉ែតែមួយសោះធ្វើដូចកចោអញ្ចឹងលក់ទៅ ម៉ែកុំបកកែខាងជឿបងសាក់ហ្នឹងពេកប្រពន្ធគាត់ស្រូវសឹងអីនោះវាយផឹកជេរល្ងាចនោះហើយដល់ម៉ែឯងទៀតសង្ឃឹមស្អីអូយតបតែទៅពីទិសខាងលិចចាស់ អឺអាឡូអាឡូសាក់អឺអឺប៉ណ្ណឹងសិនណាណាកូនកូនឯងចាំតិចសិនណាអើចាំមិនម៉ែចាំម៉ែទេទៅកូនឯងវិញណាកូនណាម៉ែរវល់តិចកូនអូយដឹងស្អីទេមកម្ដងណាក៏និយាយតែរឿងដីស្រែម្ដុំហ្នឹងដែរចេញពីស្រុកយូរហើយនៅតែរស់ស៊ីមិនមានបានទៅឯណាសោះ ម៉ែកុំបកកែខាងតាមបងសាក់ហ្នឹងពេកបើថាយកទៅរកស៊ីទៅខ្ញុំមិនថាតែនេះអត់ទេគាត់យកទៅលេងល្បែងអត់ទៅប្រយោជន៍ទេហើយដីហ្នឹងខំអត់យកពីម៉ែឯង អូយកូនអើយតែថាម៉ែអាណិតគ្នាដែរកូនតាំងការឲ្យមកម៉ែមិនដែលបានចែកស្អីឲ្យទេ ម៉ែអាណិតតែខ្លួនឯងទៅតាំងពីមកនៅជាមួយខ្ញុំហ្នឹងគាត់ដែរមកសួរសុខទុក្ខម៉ែឯងអត់ អឺអឺទៅបានហើយកូនអើសានេះកូនឯងមើលសក់ម៉ែខូចអស់ហើយកូនហើយកូនឯងប្រាប់ម៉ែថាមានសាប៊ូខលឡាទីនកក់សក់ទៅទុនស្អាតល្អអី ចាំតិចម៉ែចាំតិចនេះម៉ែសាប៊ូកក់សក់ខូឡាទីននេះម៉ែប្រើតែមួយឈុតហ្នឹងទៅសក់ដឹងតែលងអាលាស់មកវិញហ្មង អូម៉ែអរគុណច្រើនហើយអញ្ចឹងម៉ែចាំសាកប្រើសាប៊ូនឹងតាមកូនឯងមើល មីប្អូនចង្រៃអញឆ្ងល់វាវាញុះញង់ម៉ែរឿងអីមិនឲ្យម៉ែមិនឲ្យលក់ដីហ្នឹងនៅចិត្តអញដាក់ក្បាលបែកឥឡូវហ្នឹង ហូបបាយបងហើយឆ្លងនឹងគេទៀតទៅបងស្រីយឺខ្លាំងខ្លាំងមើល ម៉ែអញទេតែនិយាយរឿងដីលើកណាក៏មិនលក់ដែរអញឆ្ងល់ដែរនឹងជាទុករកខ្មោចយកស្អីនេះមីកសាក៏វាអញ្ចឹងដែរវាមានប្តីអ្នកមានហើយវាចង់បានធ្វើអីអញអត់យល់ ឯងទៅខឹងមករឿងគាត់ធ្វើអីដីហ្នឹងទុកឲ្យគាត់ទៅគាត់ឈឺស្កាត់ថ្ងៃមុខទៅគាត់មានលុយមើលជំងឺទៅដដើបអីដីម្ដុំហ្នឹងហ៎បង បើភ្លើទេកុំបើកមាត់និយាយមានឲ្យគ្រាប់ភ្នែកមើលអ្នកជាប់បន្ទប់ហ្នឹងហ៎ហ៎គេមានទូរស័ព្ទថ្មីគេមានម៉ូតូថ្មីហើយឯងនេះសល់ស្អីហ៎រោងចាក់ផងសំណង់ផងនេះរោងមកទៅវិញក៏គ្មានស្អីជីដូចគេដែរអញនិយាយមែនអញខ្មាស់គេអញចេញក្រៅម្ដងម្ដងនេះ គេរស់ជាគេយើងរស់ជាយើងទៅបងមកឯងចង់តែបច្ចេកអីជាមួយគេហ៎គេមានហើយយើងជួយត្រេកអរគេទៅរឿងម៉ូតូវាអត់សូវសំខាន់ទេសំខាន់យើងកាន់ដៃគ្នាហើយយើងចេះសន្សំយើងប្រឹងរកទៅយើងមិនមានត្រឹមម៉ូតូយើងមានដល់តឡានទៀតហ៎ សំខ្មោចយកហ្នឹងឲ្យតែលុយចាយដល់ចុងខែនេះអញមិនខានទេស្លោស៊ីយកដីទៅស្លោមួយចានហ្នឹងអាមិនបានមកវែកផងហ្នឹងហេអញ ចង់ឲ្យសល់តបងឯងឈប់លេងល្បែងឈប់ចូលមន់ឈប់ដើរផឹកស៊ីឈប់លេងបៀអីហ្នឹងទៅសល់ហើយហើយចង់លក់គេដីម៉ែយកមកចាយគេអត់ទៅសើបង គុំមិនចេះដឹងរឿងអញបើយ៉ាងដាក់ក្បាលបែកមិនមែនម៉ែអញទេអញគ្រាន់ប្រាប់បើអញដឹងថាយកប្រពន្ធមកពិបាកចឹងអញមិនយកទេណាយកឲ្យរិស័យដាក់រិស័យស្រុតយកបាយមក សាក់ម៉ែអត់ទៅធ្វើការងាយហ្នឹងត្រូវថែមម៉ោងហងណា អញគ្មានអារម្មណ៍ទេអញចង់សម្រាប់មួយថ្ងៃ ហើយបើឯងពងរយគេហ្នឹងហ៎ គុំមិនចេះដឹងរឿងអញពេកបានទេធ្វើការធ្វើស្អី អត់មានទេណាសាក់ជាហ្នឹងជារៀបការយើងណាម៉ែកុំលក់ណាម៉ែចង់លក់អីក៏បានដែរអូនអត់ហាមទេតែរឿងជានឹងមួយអត់ទេណាបង ជារៀបការវាអត់ម៉េចការជាមួយអញមានសិទ្ធគុំមិនចេះដឹងរឿងអញច្រើនពេក អត់ទេសាក់ម៉ែអូនមួយណាម៉ែចង់បានលុយចាំអូនតែខ្ចីគេម៉ែក៏បានដែរណា មុខស្មើស្មើតែខ្ចីណាហ៎គាត់តែគេឲ្យមែនគុំមកញ៉ាញ៉ាយពេកអញ អត់ទេបងសាក់បងអើយវិញមកបងសាក់បងសាក់អត់ទេ ប៉ែអើយបី បងសាក់ អឺហើយនៅចាំអីទៀតបោះមកតកូនខ្ញុំដេកលក់នេះលេងតែ3នាក់នឹងបានហើយទៅចាំពីណាទៀត បីអ្នកវាក់លេងចាំវាសិនមក អើយចាំវាដឹងស្មានណាទេនាំទៅវាមកលេងពី3ដៃហ៎លេង3នាក់នឹងសិនណាមកពងចាញ់ច្រើនផងនេះ អញឆ្ងល់វាដល់នេះបើថាវាឈប់លេងវាមិនផងប្រាប់មកយើងអាំងតែរកជើងថ្មីខ្វះស្អីអ្នកដែលគេចង់លេងគេចាំ stand by មកកណោនេះ មិនតាបើថាឈ្នះរត់មិនថាអាចចាញ់បៀឲ្យរត់ទៀតនេះអូយខ្ញុំឈប់លេងហើយបង ណែឈប់លេងមិនអញពងចាញ់ច្រើនផងអញស្រង់ដើមខ្លះវិញអត់មានឈប់ទេនៅលេងនឹងសិនហីអាណាលេងឈ្នះរត់មិនទេអា បង វាមកមក ខ្ញុំអស់លុយហើយខ្ញុំប្រចាំជាងឯងសិនមិនមកទិញដាច់ហ្មងនេះ អញមានលុយណាទិញអញឈ្នះតែ4 10ម៉ឺនហ្នឹងអាលិចវាឈ្នះច្រើនណា អត់ទេមិនដឹងថារបស់ប៉ិតឬកន្លៃផង និយាយកន្លៃកន្លៃមិនជាតិខ្ញុំរៀបការណាទិញ200ជាងខ្ញុំលក់តាម100ទេណាបង មើលជុំយាអាដល់ថ្នាក់ចាញ់បៀយកជារៀបការមកលក់យ៉ាងហ្មងណាមឹងមឹងណា កុំមកចេះដឹងរឿងគ្រូសាអញពេកមើលសំខាន់មានរបស់យកមកឲ្យតា ណែកុំមកប៉ះបងអញណានិយាយស្រួលបួតបានមែនថៃកពលមុខចាញ់លបែងច្រើនពេកមែន អញទ្រាំបានស្រីក៏អញវាយឡើបងទិញមកណាខ្ញុំលក់ឲ្យទៅទុកកុំមិនដឹងធ្វើអីទេ បងអើយបងនៅទេហ៎ អូដែរ ខ្ញុំស្មានតាម៉ែនៅបន្ទប់តាហាថៃមកថៃនឹងមិនបានជាំខ្លាំងមែនកាត់អីគេមកនឹងប្តីវាយហ្មងនេះ បងល្អិលដូច ចេះតែមកនិយាយថាល្អិលដួលកើតដូចវាមិនតំណងបងបានេះបើបានប្តីអាវ៉ាសាយចឹងមើលទៅខំតែមួយថ្ងៃញ៉ាំប្តីនោះគ្មានចេះគិតគ្មានចេះជួយអីហ្មង ធ្វើមិនទេតាមនឹងទៅកម្មបងជាតិមុន ហើយថ្ងៃហ្នឹងខ្ញុំថាមកយកថ្លៃបន្ទប់បងឯងហ្នឹងហើយអាថ្លៃស្រាប់តែប្តីបងឯងយកខ្ញុំ5កេះថ្ងៃមុនមួយមាន់ពីរហ្នឹងប្រាប់ខ្ញុំថាមកអាទឹកសងគ្មានឃើញសងគ្មានឃើញអីហងបាញ់ចាំជួយសងជំនួសគាត់ថងខ្ញុំត្រូវការយកលុយយកទៅទិញអីវ៉ាន់យកអីចូលថែមដែរ ហើយថ្ងៃមុនគាត់សុំលុយបងថាយកទៅសងឯងយកអត់ទាន់សងឯងចាំតិចទៅមើលបងសួរគាត់ បាច់ចាំបាច់សួរទេគាត់អត់ទាន់សងទេខ្ញុំទៅបោកបាញ់ធ្វើអី ថាសួរគាត់រឿងលុយខ្លាំងហ្នឹងណា សួរក៏សួរចឹងខ្ញុំយូរយូរទៅដូចពិបាកទៅពិបាកទៅមិនចេះនេះមួយមួយទៅជពាក់ជពាក់ឡងចង់អីអស់ហើយខ្ញុំអាចចំណេញតិចតួចហើយម្នាក់ម្នាក់គាត់តែពីជពាក់ចឹងទៀតទៅ ចាំពូហ្នឹងហើយពួកឯងចាំខ្ញុំនៅក្រៅហ្នឹងហើយណាពូតិចទៀតខ្ញុំរៀបចំវ៉ាន់ឲ្យខ្ញុំចេញទៅហើយចា តាណានេះលេ ខ្ញុំទៅនៅស្រុកខ្ញុំវិញហើយខ្ញុំឈប់នៅជាមួយបងឯងទៀតហើយខ្ញុំនៅមួយបងឯងខ្ញុំវេទនាចិត្តខ្ញុំហត់ទាំងកាយហត់ទាំងចិត្តថ្ងៃមុខទៅខ្ញុំនៅមួយបងឯងមានតែថ្ងៃងាប់ វាមិនអនឯងឈួតទេប្រេពុននៅមួយគ្នាប៉ុន្តែឈួតតោះតែងគ្នាចឹងហីដូចចាំក្នុងរាវចឹងវាតែតែកិច្ចគ្នាហ្នឹង វាតែគោះច្រើនដងពេកវាគង់តែមានថ្ងៃបែកឯងអាពីពីពីនេះវាលែងមានន័យសម្រាប់ខ្ញុំទៀតហើយនេះនេះបងឯងមើលមុខខ្ញុំមើលសិតតែជាស្នាដៃបងឯងទាំងអស់ខ្ញុំរស់នៅមួយបងឯងរាល់ថ្ងៃរស់នៅដោយភាពភ័យខ្លាច លះបងសុំទោសថ្ងៃក្រោយបងមិនធ្វើអញ្ចឹងទៀតទេបងសន្យាបងធ្វើបាបបងឯងទេកុំលេងគ្នាហើយកុំទៅណាមើល ខ្ញុំធំបានខ្ញុំចេះតែធំហើយតែឥឡូវខ្ញុំធំលេងបានខ្ញុំមិនអាចកែបងឯងបានទេហើយបងឯងក៏អាចកែសន្តានអាក្រក់បងឯងនឹងបានដែរដោះលែងខ្ញុំ